មនុស្សមួយចំនួននៅពេលរងសម្ពាធបន្តិចបន្តួចក៏ធ្វើឲ្យខ្លួនដូចជារងការពិបាកដល់ធ្ងន់ធ្ងរតើអ្នកដែលកំពុងមើលនឹងមានជំងឺបែបនេះដែរឬទេនៅពេលដែលខ្លួនជួបបញ្ហាតិចតួចធ្វើដូចជាគ្រប់យ៉ាងនឹងត្រូវរលំរលីនៅពេលដែលជួបនឹងបញ្ហាខកចិត្តធ្វើដូចជាខ្លួនធ្លាក់ដល់បាក់ដីហើយនៅពេលដែលបរាជ័យក៏មានអារម្មណ៍អស់សង្ឃឹមតើជាការពិតដែរឬទេរឿងទាំងអស់នេះអាចកើតមានឡើងក៏ព្រោះតែអ្នកមិនចង់តស៊ូបដូរផ្ដាច់ហើយចេះតែខំប្រឹងរកលេសឲ្យខ្លួនឯងតែអ្នកសាកគិតបន្តិចទៅមើលថាតើអ្នកព្រួយបារម្ភអំពីអ្វីតើបរាជ័យវាយ៉ាងម៉េចបរាជ័យយ៉ាងច្រើនណាស់យើងចាប់ផ្ដើមម្ដងទៀតព្រោះថាជីវិតគឺវាអញ្ចឹងមានឡើងមានចុះមានបរាជ័យក៏មានជោគជ័យអ្វីដែលអ្នកត្រូវបារម្ភនោះមិនមែនរឿងបរាជ័យនោះទេគឺរឿងសមត្ថភាពរបស់អ្នកទៅវិញទេតើអ្នកមានសមត្ថភាពគ្រប់គ្រាន់ដើម្បីសម្រេចក្តីសុបិនរបស់អ្នកហើយឬនៅរឿងដ៏គ្រោះថ្នាក់បំផុតមួយរបស់មនុស្សគឺភាពខ្ជិលច្រអូសតើពិតដែរឬទេអ្នកពិតជាមិនអាចកំណត់ឲ្យព្រះអាទិត្យរះនៅម៉ោងប៉ុន្មានបានទេតែអ្នកអាចកំណត់ឲ្យខ្លួនឯងក្រោកនៅម៉ោងប៉ុន្មានបានអ្នកមិនអាចកំណត់ដឹងថាតើអ្នកអាចរស់បានយូរប៉ុណ្ណានោះទេប៉ុន្តែអ្នកអាចធ្វើឲ្យជីវិតរបស់អ្នកកាន់តែមានន័យកាន់តែមានតម្លៃដោយការខិតខំប្រឹងប្រែងតស៊ូរបស់អ្នកសូមកុំច្រណែននឹងសមត្ថភាពរបស់អ្នកដទៃព្រោះនៅពេលដែលអ្នកកំពុងតែស្ទាក់ស្ទើរហើយមិនបានធ្វើសកម្មភាពនោះគេកំពុងតែប្រឹងប្រែងព្យាយាមខ្លាំងណាស់ទើបគេទទួលបានលទ្ធផលដូចសប្តាហ៍នេះឯអ្នកវិញគិតតែរឿងច្រណែនឈ្នានីសភាពច្រណែនឈ្នានីសมันអាចធ្វើឲ្យអ្នកទទួលបានជោគជ័យឡើយមិនដូច្នេះទេអ្នកគួរតែប្រឹងប្រែងរៀនសូត្រនិងធ្វើសកម្មភាពវិញព្រោះមានតែការខិតខំប្រឹងប្រែងនិងធ្វើសកម្មភាពទេទើបធ្វើឲ្យអ្នកទទួលបានលទ្ធផលទទួលបានលទ្ធផលដែលអ្នកចង់បានជីវិតរបស់មនុស្សមិនមែនព្រោះតែមានក្តីសង្ឃឹមទើបខំប្រឹងនោះទេប៉ុន្តែមានតែយើងខិតខំប្រឹងប្រែងយ៉ាងបដូរផ្ដាច់ទេទើបយើងអាចមើលឃើញក្តីសង្ឃឹម一遇到一点压力，就把自己变成一副不堪重负的样子。看什么看？说的是不是你？碰到一点不确定，就把前途描述的暗淡无光。碰到一点挫折，就好像人生跌到了谷底。碰到一点失败，你就感觉到人生已经绝望，有没有？而这一切，都是为你的不想努力找出的最为拙劣的借口。想想，你有什么值得畏惧的？失败怎么了？大不了从头再来，你要知道起起落落才是人生呢，而你唯一需要担心的是你的能力配不上你的野心，也辜负了你曾经经历的苦难。人生最大的风险就是懒惰，有没有？你不能决定太阳几点升起，可是你可以决定自己什么时候起床啊。你不能控制生命的长度，可是你可以控制生命的宽度和你飞翔的高度啊。别嫉妒比你有能力的人，因为当你犹豫徘徊的时候，别人正在努力展翅高飞，并且已经做出了结果，而你还在那里妒忌。与其妒忌和羡慕，不如学习和行动。妒忌它不会让你成功，只有学习和行动才能让你有结果，你想要的结果。人生不是因为你看到希望才去努力，而是因为只有你努力了，你才能看到希望。